មនុស្សស្រីណាមនុស្សប្រុសស្រីណាដែលគាត់កើតថ្ងៃអាទិត្យណាគាត់កើតថ្ងៃអាទិត្យចំណុចខ្លាំងរបស់គាត់គឺមនុស្សដែលកើតថ្ងៃអាទិត្យនេះគឺគាត់ហ៊ានណាស់ក្នុងការទទួលខុសត្រូវទៅលើសេចក្តីស្នេហាដែលគាត់បានសាងឡើងជាមួយនារីម្នាក់ចំពោះកិច្ចការអ្វីក៏ដោយមនុស្សថ្ងៃអាទិត្យនេះចូលចិត្តធ្វើដដែលទោះបីសំបីតែរឿងស្នេហាក៏ដោយណាការបង្កើតអនុស្សាវរីយ៍ក៏ដោយគាត់ចូលចិត្តធ្វើរឿងដដែលមនុស្សថ្ងៃអាទិត្យនេះណាបើស្រឡាញ់នារីម្នាក់ហើយគឺស្រឡាញ់ខ្លាំងអស់ពីបេះដូងមនុស្សថ្ងៃអាទិត្យនេះគឺពូកែលះអារម្មណ៍ណារឿងស្មុគស្មាញដែលគាត់មានគាត់មិនអោយមនុស្សជុំវិញខ្លួនដឹងទេចំណិចផ្សោយរបស់មនុស្សប្រុសស្រីណាដែលកើតថ្ងៃអាទិត្យគឺមិនសូវចូលចិត្តនិយាយច្រើនជាមួយមនុស្សចិត្តស្និទ្ធរបស់ខ្លួននោះទេតែបើបានទៅប្រាជ្ញប្រោកជាមួយនឹងមិត្តភ័ក្តិវិញគឺថាពូកែនិយាយលេងណាចំពោះគូស្នេហ៍បើស្រឡាញ់ណាគឺស្រឡាញ់អស់ពីចិត្តមនុស្សកើតថ្ងៃអាទិត្យច្រើនមានមុខមមមិនសូវញញឹមទេនៅពេលដែលជួបមនុស្សផ្លែកមុខគឺមិនងាយញញឹមដាក់នោះទេហើយតែងតែជួយដោះស្រាយនៅវិបត្តិការលំបាកចិត្តទុកលំបាករបស់គូស្នេហ៍ក៏ប៉ុន្តែដល់ពេលទុកលំបាករបស់ខ្លួនឯងវិញបែរជាដោះស្រាយមិនចេញ